ស៊ីលុយលុយនេះល្អល្អហីមិនចឹងមកដើរតាមគេអញ្ចឹងតប៉ិនេះបើមិនមើលឃើញអុយខ្ញុំចង់ចិត្តខ្ញុំមិនឃើញខ្ញុំដើរតាមណែមិនក៏តាមខ្ញុំរហូតអញ្ចឹងប្រុសអីក៏ព្រើលម្លេះទេលោកអីលោកអាព្រើលប្រុសអីក៏ព្រើលចាត់ចាមិនថាខ្ញុំព្រើលប្រុសអីក៏ព្រើលព្រិចញៀមនេះអានមកបងឯងតាមគេធ្វើអីអេបើស្អាតមកឲ្យតាមអូយមិនមើលខ្លួនឯងទូចញេបញេបហ្នឹងអីហីទូចមិនមើលគេធំទេថាគេទូចហាក់ទូចច្រឡំមាត់ហើយកពស់ទៀបទូទៀបអេបើថាល្អិតទូចទៀបចឹងទៅកុំបានជ្រឹងបរោះយងអីនេះអរគុណចាអរគុណ